Welcome to the Voice of America in Kamai. Direct from Washington. The Voice of America. Be away. សួស្តីអរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី24ខែមេសាឆ្នាំ2021ខ្ញុំស្រីលក្ខិណានឹងសហការរីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ។នៅក្នុងការផ្សាយរបស់ VOE ជីវបន្ទោបទៅនេះយើងមានសេចក្តីរាយការណ៍អំពីការបិទគុកនិងការបិទផ្សារប៉ះពាល់ដល់ការគ្រប់គ្រងចាយចាយស្បៀងនៅក្នុងរាជធានីភ្នំពេញ។វៀតណាមបានផ្ដល់ឧបករណ៍ជំនួយដង្ហើម800គ្រឿងដល់កម្ពុជា។ ខណៈអ្នកជំងឺ Covid-19 កើនដល់ជាង5000នាក់មេដឹកនាំអាស៊ានបានជួបប្រជុំកម្ពូលពិសេសជាមួយឧត្តមសេនីយ៍ធ្វើរបរหัสនៅภูมิាឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រមានថាមីយ៉ាន់ម៉ាអាចត្រូវធ្លាក់ចូលក្នុងសង្គ្រាមស៊ីវិលដូចនៅសេរីប្រធានទីបដីបារាំងលើកឡើងថាលក្ខខណ្ឌត نگ តែងច្បាស់លាស់គួរតែមានជាមួយរុស្ស៊ីតទៅទៀតនេះសំឡេងអ្នកនាងស្តាប់សេចក្តីនៃការទាំងនេះដោយតទៅ ការបាត់ផ្សារជាបន្តបន្ទាប់នៅភ្នំពេញក្នុងការបិទគប់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 បានកំពុងនាំឲ្យមានផលប៉ះពាល់ដូចជាការរអាក់រអួលដល់ដំណើរការគ្រប់គ្រងចាយចាយស្បៀងដល់ទីក្រុងមួយនេះការបិទទីក្រុងម្តងអសននេះត្រូវបានកំណត់បញ្ចប់នៅថ្ងៃទី28ខែមីនាប៉ុន្តែគេនៅមិនទាន់ដឹងនៅឡើយថារដ្ឋាភិបាលនឹងបន្តអូសមិនលាយការបិទក្រុងទៀតឬយ៉ាងណាគណៈការឆ្លងបន្តការឡើង លោកអូនចេងពោរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅការបិទគតុបរាជធានីភ្នំពេញនិងការបិទផ្សារបន្លែជាបន្តបន្តដើម្បីទប់ទល់ការឆ្លងរីរ៉ាដានៃជំងឺ Covid-19 បានបង្កើជាផលប៉ះពាល់ដូចជាការរអាក់រអួលដល់ចរន្តផ្គត់ផ្គង់ស្បៀងអាហារជាបន្លែត្រីសាច់ដល់ប្រជាជនជាង2លានអ្នកដែលកំពុងកំហិតខ្លួនឯងនៅផ្ទះចាប់តាំងពីថ្ងៃទី15ខែមករាមក រដ្ឋាភិបាលភ្នំពេញនឹងក្រោតតែខ្មៅនៅខេត្តកណ្ដាលស្ថាបត្យក្រមការបិទគតុបដែលជាវិធីនការរបស់រដ្ឋាភិបាលលើនយោបាយរដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតបនឹងកំណើនការឆ្លងកូវីដ19ក្នុងសហគមន៍ដែលកើនឡើងខ្លាំងក្នុងខែមីនានេះអញ្ញាធមូលដ្ឋានក៏បានសម្្រាច់បិទផ្សារជាបន្តបន្ទាប់គណៈរកឃើញការឆ្លងវីរុសទៅលើបណ្ដាអាជីវករនិងអតិថិជន មកទោននៅថ្ងៃទី23ខែមេសានេះមានផ្សាយយ៉ាងតិច20ទីតាំងហើយដែលត្រូវបានបិទដើម្បីបញ្ជាមនុស្សកកកញអ្នកស្រីស៊ីរ៉ាស៊ីអាជីវករបោះដុំអនឡាញនៅផ្សារដង្កោនៅស្វាមីព្រមទាំងអាជីវករផ្សេងទៀតនៅផ្សារនេះត្រូវបានតម្រូវឲ្យផ្អាកអាជីវកម្មទាំងស្រុងតាំងតែពីសប្ដាហ៍មុនដើម្បីទ្វើតេស្តរោគមេរោគ COVID-19 បន្ទាប់ពីមានការឆ្លងរាលដាលក្នុងចំណោមអាជីវករក្នុងផ្សារដ៏ធំមួយនេះ អាច िव កោវិញ22ឆ្នាំរូបនេះនឹងស្វាមីទទួលបានលទ្ធផលទេអវិជ្ជមានប៉ុន្តែតម្រូវឲ្យធ្វើចតលេសកដល់ដំណាច់ខែអ្នកស្រីបានលើកឡើងថាការផ្អាក់អាច िव កម្មទាំងស្រុងនៅផ្សារដើមកោនិងផ្សារផ្សេងទៀតក្នុងរិទ្ធានីភ្នំពេញបានប៉ះពាល់ដល់ការផ្គត់ផ្គង់អាហារត្បិតអ្នកផ្គត់ផ្គង់ដែលជញ្ជួនឲ្យអ្នកស្រីក៏ពិបាកចូលមកភ្នំពេញហើយចូលមកក៏មិនដឹងជាយកទៅលក់នៅទីណាអាចមកអាចស្របតែយើងក៏ពេកថាសំខាន់មានសាច់ញ៉ាំនៅផ្ទះហ្នឹង បាទៗអរគុណចាំបន្តបន្តទៀតអ្នកស្រីរាសីបន្ថែមថាអ្នកស្រីនៅសល់បន្លែខ្លះដែលអាចធ្វើជាអាហារបរិភោគជាម្ដងអត់ស្អន់ខណៈមានការលំបាកចេញទៅក្រៅផ្ទះអាជីវកម្មបន្លែរូបនេះក៏បានស្នើថាក្រុមអាជីវករដែលតតួបានតេសអវិជ្ជមានដូចជាអ្នកស្រីគួរត្រូវបានអនុញ្ញាតឲ្យចេញទៅលក់ lang វិញខ្លះដោយគោរពតាមវិធានអនាម័យដើម្បីធានាការគ្រប់គង់ស្បៀងក្នុងទីក្រុងអបានចំនួនហ្នឹងក៏ល្អដែរពួកអីមួយរយៈហ្នឹងពួកយើងនៅផ្ទះចឹង បកការពួកយើងអត់ស្វែងមានលុយគ្រប់គ្រាន់សម្រាប់គ្រប់គ្រងជីវភាពចឹងព្រោះតើតាបងកដងត្រៀបឲ្យថាអត់មានចំណូលអីត្រូវចូលហេលោកយើងសាងគបមានជំនាញខាងកសិកម្មនិងជាសហស្ថាបនិកគណៈបពប្រជាធិបតេយ្យមូលដ្ឋាន GDP បានជំរុញឲ្យរត់ពិចារណាឡើងវិញលើជំរឿនបတ်ផ្សារទាំងស្រុងគណៈការគ្រប់គ្រងចែកចែកស្បៀងអាហារនៅក្នុងទីក្រុងជួបបញ្ហារអាក់រអួលឆ្លប់នឹងថាបើយើងគួយល់ពីឡើងវិញទៅអ្នកដែលគាត់អត់មានទុក្ខនៃរោគ លោកកាលល្អធាត់ទៅអ្នកដែលទុកមេរោក៏យើងយកគុណប្រតិបត្តិដែរហើយយើងអាចអាចធ្វើតេស្តពួកគាត់ណាតេស្តប៉ុណ្ណាដូចខ្ញុំជែកមិនមាញ់មិនគឺយើងត្រូវឲ្យគាត់អនុវត្តឲ្យបានត្រឹមត្រូវតាមគោលការណ៍សុខាភិបាលហ្នឹងជាពិសេសយើងកុំលួតដល់គ្នាពាក់ម៉ាក់ហើយអ្នកមកទិញហ្នឹងឲ្យគ្នាដែរត្រូវអនុវត្តឲ្យបានត្រូវព្រោះនឹងវាជួយការពារពួកគាត់ហើយនឹងជួយឲ្យសកម្មភាពលក់ដូរសេដ្ឋកិច្ចវានឹងដំណើរការបានខ្លះ ជាជំនាញកសកម្មរូបនេះបានឲ្យជ័យយោលថារដ្ឋាភិបាលគឧបត្ថម្ភអាជីវកម្មមិនចាប់បាច់ក្នុងផ្សារដើម្បីតុកគន្លែងឲ្យអាជីវករលក់ម្ហូបអាហារត្រីសាច់និងរក្សាគុណលាតសវត្ថភាព VOM មិនទាន់អាចតពតងណែនាំពីសាឡារេខធានីភ្នំពេញលោកមេតមីភក្តីដើម្បីសំការបំភ្លឺបាននៅឡើយយ៉ាងណាក៏ដោយតេតិននឹងការបិទផ្សារនិងការគ្រប់កងអាហារនេះលោកខួងស្រេងអភិបាលរេខធានីភ្នំពេញបានប្រាប់វិទ្យុបារាំងអន្តរជាតិផ្នែកកាមេរ៉ាភាសាកាលពីថ្ងៃប្រហោះថាអញ្ញាធោកំពុងសំរួលដឹកជញ្ជូនមន្លែត្រីសាច់តាមរថយន្តក្រុងទៅលក់តាមទីតាំងនានាក្នុងរេខធានីភ្នំពេញហើយអញ្ញាធោក៏មិនបានហាមខត់ការដឹកជញ្ជូនទាំងតាមអនឡាញនោះដែរ វាពត់ជាងលំမာជាងការដែលយើងមិនស្គាល់បាត់ខ្ទប់វាពត់ជាងមកហើយប៉ុន្តែការលំမာរបស់យើងនេះជាមន្តផត់ក្នុងរយៈពេលខ្លីភាសាជាងលំမာរយៈពេលវែងក៏ប៉ុន្តែប្រធានរីករីកព្រំពេញនិងរីករដ្ឋថៃតាកំពុងរីករោទិ៍បច្ចុប្បន្នជួយគ្នាឲ្យបានអ៊ុត ពីបរតតាមតម្រិះពីទូស្រាវដល់យើងក៏មានដៃគូលក់បន្លែបន្លែនេះបន្លែអอร์แกនិកទៀតហើយយើងរកទៅតាមនិមន្តចាសាផ្ទះរបស់គិបរតយើងក៏ពុំតែរីករោទ៍ជំនួញអាហារនេះជួយគាត់តាមទៀតយើងក៏យល់ទាំងថាការបាត់ដំណងស្បៀងអាហារគឺជាបញ្ហាមួយសំខាន់ណាស់សម្រាប់ជីវិតរស់នៅរបស់គិបរត លោកស្រីវជាមន្តិទ្ធលីអៃឡានតំណាងប្រចាំប្រទេសកម្ពុជានៃអង្គការសុខភាពពិភពលោក WHO បានលើកឡើងថារដ្ឋនានាត្រូវគិតគូរថ្លង់ថ្លៃវិធានការរដ្ឋបាលក្នុងការបတ်ផ្សារឬទីតាំងនៃនីជាមួយនឹងផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចនិងសង្គមបណ្ដាលមកពីការបတ်នោះលោកស្រីបានបញ្ជាក់ថាការបន្តឲ្យផ្សារបើកអាចធ្វើបានតាមរយៈការអនុវត្តវិធានការអនាម័យពិនិត្យកម្ដៅរបស់អាជីវករនិងកម្មករនៅក្នុងផ្សាររក្សាគុណលាតពីតូបមួយទៅតូបមួយ បដាល់ទឹកលាងដៃរក្សាអនាម័យនិងកំណត់ចំនួនមនុស្សដែលស្ថិតនៅក្នុងទីផ្សារ អ្នកក៏ដោយក្រុមអ្នកដាំដុសនៅអ្នកដឹកជញ្ជូនម្លិះវិញក៏បានលើកឡើងផងដែរអំពីបញ្ហានៃការធ្វើដំណើរពិបាកនៅស្មុកស្មានក្នុងការដឹកស្បៀងឲ្យមកដល់ភ្នំពេញអ្នកស្រីញ៉ាំសវណ្ណនារីកសិករដាំម្លិះនៅស្រុកត្រាំក៏ខេត្តតាកែវបានលើកឡើងថាការគ្រប់គ្រងកសិផលរបស់អ្នកស្រីនៅសមាជិកសហគមន៍កសិកម្មមកភ្នំពេញជួបឧបសគ្គដោយអ្នកដឹកជញ្ជូនមានការតែតិចតើប្រឈមមុខនៅរនាំងរបស់សមាជិកជាច្រើនកន្លែងតាមរំងនៅមកដល់ភ្នំពេញ បងខាងទីងាយបិទបិទនោះបានផ្ញើទៅតិចតិចតើអូនប៉ុន្តែពីវិបាកអឺក៏ចុះនាមឈ្មោះប៉ាឡាមក៏អូនឡាមក៏អូនប៉ាប្រាប់បងថាពេលយកទៅចឹងមានប្រាសឆោតកន្លែងមិនគាត់ถามចឹងណាបាទចាយប្រាក់601ហ្នឹងក៏ពូឡាហ្នឹងគាត់សូមអនុញ្ញាតខាងអឺ អ <mile> <iesz> ្នកដែលียมផ្លៅហ្នឹងហើយនៅតែយាផ្ទះអីយ៉ាងថាបន្លែបកអាចឆ្អាយនាំនេះរកាយអញ្ចឹងណាហ្នឹងនឹងអញ្ចឹងគាត់ទៅវ៉ាមកបានឲ្យទៅម្ដងម្ដងថ្ងៃមួយថ្ងៃហ្នឹងអត់នឹកផ្លៅឡានប្រឆោមមុខផ្លៅឡានគាត់ផ្លាយដែរគាត់យកផ្លៅចំណែកអ្នកស្រីគឹមងាច់ជាកសិករដំណាំស្ពៃសាឡាត់ក្នុងខុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលបានលើកឡើងថាការបတ်ផ្សានិងការបတ်ខ្ទប់បានប៉ះពាល់ដល់ការប្រម៉ូទទាំងម្លែនៅក្នុងមូលដ្ឋានអ្នកស្រី ហើយអ្នកស្រីបារម្ភថាស្ពេសសឡាតដែលត្រូវប្រម៉ូទផលក្នុងចុងសប្តាហ៍នេះរបស់អ្នកស្រីអាចនៅគ្មានទីផ្សារคณะកាបတ်ទីក្រុងត្រូវកំណត់បញ្ចប់នៅថ្ងៃទី28ខែមេសាប៉ុន្តែគេមិនទាន់ដឹងឡើយថារដ្ឋាភិបាលនៅមន្តអូនបន្លាយកាបတ်គតុបនេះទៀតឬយ៉ាងណារីកាពារិច្ចធនីភ្នំពេញខ្ញុំអូនឆេងពោ VOE ដូចនេះគបុកទិដ្ឋភាពផ្សាយរបស់ VOE គំរូឥសានរដ្ឋអមេរិកផ្សាយ2010 Washington រដ្ឋាភិបាលទីក្រុងហានូយបានឲ្យដឹងថាខ្លួនក្រុងនឹងផ្ដល់ជំនួយជាបរិការពេទ្យដល់កម្ពុជាដែលក្នុងនោះមានឧបករណ៍ជំនួយផ្លូវដង្ហើម800គ្រឿងនិងថ្នាំពេទ្យជាង2លានគណៈអ្នកជំនួយកូវីដនៅកម្ពុជាបន្តកើនឡើងដល់ទៅជាង5600អ្នកអ្នកជំនាញសុខាភិបាលនៅកម្ពុជាស្វាគមន៍ដំណឹងនេះ តើថាជាសញ្ញាល្អសម្រាប់ពលរដ្ឋកម្ពុជាដែលកំពុងឆ្លងជំងឺកូវីដ -19 យ៉ាងធន់ធ្ងរលោក ஹோ រៈស្មីរីកាឲ្យ VOA ពីរាជធានីភ្នំពេញដោយតទៅរដ្ឋាភិបាលវៀតណាមបានសម្្រេចផ្តល់បដិខាពេទ្យដល់កម្ពុជាដែលក្នុងនោះមានឧបករណ៍ជួយផ្លូវដង្ហើមចំនួន800គ្រឿងនិងមះជាង2លានខណៈប្រទេសកម្ពុជាកំពុងប្រឈមនឹងការឆ្លងជំងឺកូវីដ -19 យ៉ាងធន់ធ្ងរ ហើយចំនួនអ្នកជំងឺមានទៅដល់ជាង5600នាក់នេះបងយោងតាមការចុះផ្សាយរបស់សារព័ត៌មានវៀតណាម សាពរមានរបបវៀតណាមមួយចំនួនក្នុងនោះក៏មាន VN Express ផងដែរបានរាយការណ៍នៅថ្ងៃសប្តាហ៍សុកនេះថារដ្ឋាភិបាលទីក្រុងហាណូយបានផ្តល់ជំនួយបច្ចេកាពេទ្យរួមមានឧបករណ៍ជំនួយផ្លូវដង្ហើមចំនួន800គ្រឿងនិងម៉ាសពេទ្យប្រមាណ2លាន300,000ដុល្លាររដ្ឋាភិបាលទីក្រុងភ្នំពេញដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19ដែលកំពុងរីកធំដ្បាតខ្លាំងក្នុងប្រទេសកម្ពុជា។ សាកលាភិការអង្គភាពព័ត៌មានវៀតណាម VN Express ឲ្យដឹងថាការសម្្រេចផ្ដល់ជំនួយនេះធ្វើឡើងក្រោយមានជំនួបតាមប្រព័ន្ធអនឡាញមួយរវាងរដ្ឋមន្ត្រីក្រសួងសុខាភិបាលវៀតណាមលោកគវៀនថាញ់ឡុងនិងរដ្ឋមន្ត្រីសុខាភិបាលកម្ពុជាលោកមុំប៊ុនហេងកាលពីថ្ងៃទី22ខែមេសា បាទតាមសេរីរាជការដតដាលវៀតណាមក៏នឹងជួយកម្ពុជាប្រយុទ្ធនឹងជំងឺ Covid-19 ដោយការបញ្ជូនអ្នកជំនាញសុខាភិបាលនិងឧបត្ថម្ភឧបករណ៍សុខាភិបាលផ្សេងទៀតមកកានប្រទេសចិត្តខាងរបស់ខ្លួនប្រសិនបើកម្ពុជាត្រូវការរដ្ឋមន្ត្រីសុខាភិបាលវៀតណាមលើកឡើងថាប្រទេសវៀតណាមមានច័ន្ទៈដើម្បីផ្ជប់ទីកន្លែងព្យាបាលជំងឺ Covid-19 រវាងប្រទេសទាំងពីរនិងអនុញ្ញាតឲ្យមានការផ្លាស់ប្ដូរអ្នកជំនាញទៅវិញទៅមកប្រសិនបើចាំបាច់ VOE មិនតន់អាចតកតងសុំការអធិប្បាយពីលោកមមប៊ុនហេង រដ្ឋមន្ត pues ្រ like ីក្រសួងសុខាភិបាលបានទេនៅថ្ងៃសុក្រនេះ ចំណែកលោកស្រីឱវ៉ាន់ឌីអ្នកនាំពាក្យក្រសួងសុខាភិបាលមិនឆ្លើយតបសំណួរផ្ញើតាមប្រព័ន្ធ Telegram VA ក៏មិនទាន់អាចសុំការអធិប្បាយពីស្ថានទូតវៀតណាមប្រចាំទីក្រុងភ្នំពេញបានដែររដ្ឋមន្ត្រីសុខាភិបាលវៀតណាមលោកគវៀនថាញ់ឡុងត្រូវបានសារព័ត៌មាន VN Express ដកស្រង់សម្ដីតាមលើដាមថាមេរៀនរបស់វៀតណាមក្នុងចំណោមមេរៀនច្រើននោះគឺការបង្ការនិងការប្រយុទ្ធការរាតត្បាតជំងឺ COVID-19 ដោយការប្រើប្រាស់ នៅប្រព័ន្ធនយោបាយទាំងមូលហើយនឹងប្រជាជនទាំងអស់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺនេះលោកឡុងត្រូវបានគេដកស្រង់សម្ដីបញ្ថែមថាកិច្ចសហប្រវត្តិការរៀបទីតាំងព្យាបាលជំងឺកូវីដ -19 នៃប្រទេសទាំងពីរមានន័យថាវិជ្ជមានដិតអាចផ្លាស់ប្តូរយុបល់គ្នាទៅវិញទៅមក នៅការជាបាលជំងឺធ្ងន់ធ្ងរប្រទេសកម្ពុជាបានឃើញការฉลองសហគមន៍ត្រង់ត្រីធំជាលើកដំបូងកាលពីថ្ងៃទី20ខែកុម្ភៈគឺនៅពេលពលរដ្ឋចិនដែលរស់នៅនៅក្នុងទីក្រុងភ្នំពេញនិងក្រុងព្រះសីហនុត្រូវបានរកឃើញថាមានផ្ទុកជំងឺ COVID-19 ការฉลองជំងឺនេះបានរីលដាលដល់បណ្ដាខេត្តមួយចំនួនរួមមានខេត្តកណ្ដាលតកៅព្រៃវែងនិងស្វាយរៀងជាដើម នៅថ្ងៃសុក្រនេះกระทรวงសុខាភិបាលកម្ពុជាបានរាយការណ៍ថាករណីឆ្លងថ្មីមានជាង650នាក់ទៀតដែលនាំឲ្យករណីឆ្លងសរុបក្នុងប្រតិការ20កុម្ភៈមាន8300នាក់អ្នកជំងឺ COVID-19 ដែលកំពុងទទួលការព្យាបាលនាពេលបច្ចុប្បន្ននេះមានជាង5600នាក់ គណៈកម្ពុជាកំពុងខ្វះខាតកម្លាំងព្យាបាលអ្នកជំងឺក្រសួងសុខាភិបាលបាននិដឹងថាអ្នកស្លាប់បានកើនឡើងដល់61អ្នកកិតត្រឹមថ្ងៃសុក្រនេះលោកតឹមបូរ៉ានាយកប្រតិបត្តិគណៈកម្មាធិការសម្របសម្រួលសកម្មភាពសុខភាពយល់ថាការសម្្រាច់របស់រដ្ឋាភិបាលទីក្រុងហាណូយក្នុងការផ្តល់ចំណួយបរិខាពេទ្យមកកម្ពុជាគឺជាកម្លាំងមនុស្សធម៌ដែលអាចជួយកម្ពុជាបន្ថយការឆ្លងជំងឺ Covid-19 និងបង្កើនប្រសិទ្ធភាពនៃការព្យាបាលអ្នកជំងឺ Covid-19 វាជាការងារមនុស្សស្ព័រហើយវានៅក្នុងក្របខ័ណ្ឌអាស៊ានអញ្ចឹងប្រទេសមួយនៅក្នុងអាស៊ានគឺ នៅកថាការជួយគ្នាទៅវិញទៅមកវេណាមមានលទ្ធភាពខ្លាំងណាស់គឺអាចជួយគ្នាបានចឹងហើយណាលោកបន្តែមថាកម្ពុជាក៏ធ្លាប់ធ្វើកិច្ចការមនុស្សធម៌នេះនៅក្នុងដំណប័នជាពិសេសគឺក្នុងសមាគមប្រជាជាតិអាស៊ានគ្នាហៅកាត់ថាអាស៊ានដោយកម្ពុជាបានបញ្ជូនមះនិងបារិកាពេទ្យចរន្តទៅជួយជូនប្រទេសមួយចំនួនក្នុងនោះមានប្រទេសឡាវមីយ៉ាន់ម៉ាទីម័រឡេសនិងនេប៉ាល់នៅក្រៀកការឆ្លងជំងឺកូវីដ19នៅកម្ពុជាថិតក្នុងកម្រិតទាបនៅឡើយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំ ហ <tan -t> ូលរដ្ឋសមី VOA ក្រុមនៃដឹកនាំអាស៊ាន10ប្រទេសរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជាក្រុងនឹងជួបជុំគ្នានៅក្នុងទីក្រុងហ្សាកតាប្រទេសឥណ្ឌូនេស៊ីក្នុងចុងសប្តាហ៍នេះដើម្បីពិភាក្សាអំពីបញ្ហាតំបន់ជាពិសេសបញ្ហាស្តារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅភូមិនៃប្រទេសលោកខាងលិច កំពុងដាក់ទណ្ឌកម្មធ្ងន់ធ្ងរក្រៅពីមានអំពើរដ្ឋប្រហារនឹងការសម្ລັບក្រុមអ្នកតវ៉ាជាច្រើនរយនាក់ផ្ទាំងក្រុមអ្នកវិភាគមួយចំនួនមិនអាចទីទុកមុនបានចំពោះលទ្ធផលនៃកិច្ចប្រជុំពិសេសនោះទេទួជាអាស៊ានកំពុងរឹកទូនីតិរបស់ខ្លួនដើម្បីជួយដោះស្រាយបញ្ហាវិបត្តិភូមិជាមួយនឹង membership យោធាភូមិជាក៏ដោយលោកសុកខេមេរ៉ានេះ VOA រាយការណ៍រឿងនេះបន្តទៅ ក្រមនេះដឹកនាំក្នុងតំបន់អាស៊ីអាគ្នេយ៍ហៅកថាអាស៊ានចំនួន10ប្រទេសដែលក្នុងនោះរួមទាំងកម្ពុជាបានដាក់គម្រោងការជួបប្រជុំកំពូលផ្ទាល់មុខគ្នាមួយថ្ងៃនៅរុស្ស៊ីថ្ងៃសៅរ៍ទី24ខែមេសាឆ្នាំ2021ជាមួយនឹងឧត្តមសេនីយ៍យោធាភូមិមិងអំឡាំងដែលរងការតំណតូសជាអន្តរជាតិនិងរងទនកម្មដលធុនធ្ងរចំពោះការធ្វើរដ្ឋប្រហារបណ្ដាញរដ្ឋាភិបាលស្របច្បាប់ភូមិមាររបស់លោកស្រីអង្សានស៊ូជីចេញពីដំណែងនិងសម្ឡាប់ក្រមអ្នកតវ៉ាជាង7 140នាក់នៅក្នុងពេលបងក្រាបដោយខូខើ នឹងចាប់ខ្លួនមនុស្សជាច្រើនចាប់តាំងពីដើមខែគំភៈមកដែលការនេះត្រូវគេគិតថាធ្វើឲ្យសមាគមដ៏មានសក្តានុពលខាងសេដ្ឋកិច្ចលំដាប់ទី4ក្នុងពិភពលោកមួយនេះរងការប៉ះទង្គិចនិងរងការចោទប្រកាន់ថាបារាជ័យมันបានដោះស្រាយបញ្ហាឲ្យចេញជាលទ្ធផលដើម្បីបញ្ចប់វិបត្តិនេះលោកបណ្ឌិតឈៀងវណ្ណរិទ្ធនាយ وق វិទ្យាស្ថានចក្រវីស័យអាស៊ីនៅក្នុងប្រទេសកម្ពុជាដែលក្លួមមើលបញ្ហាដំបាននិងសកលបានថ្លែងថានេះជាកលៈទេសៈចាំបាច់សម្រាប់មេដឹកនាំកំពូលអាស៊ាន រោគមជ្ឈបាយកាទូតនយោបាយណាមួយនៅក្នុងការដោះស្រាយរឿងភូមិមេដែលគ្រប់គ្រងដោយក្រមយោធាហើយគ្មានការទទួលស្គាល់ពីអន្តរជាតិហើយសូម្បីតែអាស៊ានក៏ពុំតាន់មានចំហណាមួយគ្រប់ត្រួតដែរហើយក្នុងកិច្ចប្រជុំដែលមានបេតបបិងអង់គ្លេសចូលរួមនោះក៏មិនមែនថាជា head of state ឬក៏ត្រកដឹកនាំប្រទេសនៃពិថាបាសស្របស្ដាប់មកដែរគ្រាន់តែជាតំណាងនៃរបប អឺអសកយុធានឹងដើម្បីមានការពិភាក្សាត្រង់ទៅត្រង់មកទទួលថានេះគឺជាឱកាសមួយដែរដើម្បីច្រកទាំងនរអាស៊ាននឹងផ្ដាល់សារប្រកាសមួយជាក់លាក់មួយទៅដល់រដ្ឋាភិបាលយុធគូមីនឹងដើម្បីធ្វើយ៉ាងណាអាចគឺមិន কমার ត្រារហ៊ុនសាសម្រាប់ជីវជនខ្លួនឯងហ្នឹងហើយទី2ឆ្លៃរត់ក្នុងក្រសាយការចចានយោបាយណាមួយរវាងភាគី ជប៉ុននៅក្នុងប្រទេសកូមានឹងអញ្ចឹងអានឹងប្រតែជាអាចទទួលនីតិបវអេសៀនដើម្បីជំរុញដាក់សម្ពីតទៅដល់រដ្ឋាភិបាលយូធៀនឹងកម្ពុជាព្រះហិង្សាទី2ជំរុញឲ្យមានកិច្ចចរចាផ្នែកនយោបាយណាមួយ ហើយជំរុញនៅលទ្ធិយេតបไตដែរស្ដារឡើងវិញលទ្ធិយេមទៅ។លោកបានបន្តថារដ្ឋាភិបាលប្រទេសភូមាដែលជាសមាជិកអាស៊ានមួយដែរដែលជាប្លុកប្រកាន់នយោបាយកុងសង់ស៊ីសឯកឯច័ន្ទនិងមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងគ្នាទៅវិញទៅមកនោះពេលនេះភូមាកំពុងព្យាយាមធ្វើឲ្យមានភាពស្របច្បាប់នៅលើឆាកអន្តរជាតិដោយប្រជែងជាមួយរដ្ឋាភិបាលស្រមោលមួយរបស់ក្រមស៊ីវិលដឹកនាំដោយលោកស្រីអងសានស៊ូជីដែលត្រូវក្រមយោធាបណ្ដឹងចេញពីអំណាចដោយរដ្ឋប្រហារកាលពីថ្ងៃទី 1ខែកុម្ភៈដែលមានការគាំទ្រខ្លាំងពីអន្តរជាតិលោកឈៀងវ៉ានរិតបានចោទជាសម្នួរថាតើការសន្យាឬជាលេសបន្តអំណាចដល់របបសឹកភូមិនេះសន្យាធ្វើការបោះឆ្នោតនៅឆ្នាំក្រោយតាមលទ្ធិប្រជាធិបតេយ្យដែលអាស៊ាននិងអន្តរជាតិត្រូវការបញ្ជាក់អំពីរឿងនេះ នៅពេលត្រូវបានអ្នកកាសែតសួរនៅអតិស្នកាអង្គការសហប្រជាជាតិក្នុងបរិយាញូយ៉កកាលពីថ្ងៃពុធអំពីក្តីសង្ឃឹមរបស់លោកអាន់ទីញ៉ូហ្គោដារេសអគ្គលេខាធិការអង្គការសហប្រជាជាតិចំពោះកិច្ចប្រជុំកម្ពុលពិសេសអាស៊ាននៅថ្ងៃសៅរ៍នេះស្ដីពីបញ្ហាភូមិលោកស្តេហ្វានឌូសេរិកអ្នកនាំពាក្យរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងថា The Secretary General is hopeful of a very strong unified voice from ASEAN អអាស៊ានលោកកាក់លីកាសង្ឃឹមយ៉ាងមុតមមថានិនសំលេងរួមពីសមាគមអាស៊ានសមាគមអាស៊ានជាប្លុករួមមួយមានតួនាទីសំខាន់ក្នុងការជួយយើងសម្រាប់បានគោលដៅដែលយើងចង់បាននោះគឺការវិលតឡប់ទៅរកកោក្របក្រងអំណាចដោយក្រុមជនស៊ីវិលក្នុងប្រទេសធំមីាប្រទេសសមាជិកអាស៊ានផ្សេងផ្សេងទៀតក៏មានសំលេងសំខាន់និងតួនាទីសំខាន់ផងដែរ ដូចនេះយើងសង្ឃឹមថានឹងមានសាដ៏មានតំងន់ចេញពីកិច្ចប្រជុំកម្ពូលពិសេសនេះ ក្រុមមេដឹកនាំអាស៊ានទាំង10ប្រទេសរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជាបានបិច្ឆាពីវត្តមាននៅឯកិច្ចប្រជុំកំពូលពិសេសដែលប្រទេសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានប្រឹងប្រែងសម្ព្របសម្រួលនេះហើយគឺលើកឡើងតែមេដឹកនាំប្រទេសថៃគឺលោកប្រយុទ្ធច័ន្ទអូចានិងលោករ៉ូដ្រីហ្គោដូទេតេនៃប្រទេសហ្វីលីពីនដែលកំពុងប្រឈមមុខឆ្លងរាតត្បាតជំងឺកូវីដ -19 ខ្លាំងដោយប្រទេសផ្សេងៗទៀតដែរនោះបានប្រកាសថានឹងចូលរួមទេនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានដោយបញ្ជូន រដ្ឋមន្ត្រីក្រសួងការបរទេសចូលរួមជាចំនួនវិញកិច្ចប្រជុំកម្ពុជានេះនឹងមានព្រះរាជសន្ទរកថាបើកនិងបិទដោយព្រះមហាក្សត្រប្រទេសប្រ៊ុយណេព្រះចៅស៊ុលតង់ហាជីហាស្សេណៃបូខៀដែលជាប្រធានអាស៊ាននៅពេលនេះនឹងសន្ទរកថារបស់មេដឹកនាំអាស៊ានជាសមាជិកអំពីបញ្ហាកសាងសហគមន៍អាស៊ានបញ្ហាទំនាក់ទំនងខាងក្រៅប្រទេសនិងការផ្លាស់ប្ដូរទស្សនៈអំពីបញ្ហាតំបន់និងបញ្ហាអន្តរជាតិដោយចាប់ផ្ដើមដំឡើងពីប្រមុខដឹកនាំ ប្រទេសកម្ពុជាជាប្រធានអាស៊ានបដូវវិនឆ្នាំបន្ទាប់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងបន្តទៅកាន់មេដឹកនាំអាស៊ានដដែលៗទៀតបញ្ហាភូមិមាត្រូវគេគិតថានឹងត្រូវលើកឡើងដោយក្រុមមេដឹកនាំអាស៊ាននៅពេលនោះដោយសារតែគូការมันអាចជៀតជ្រែកកិច្ចការផ្ទៃក្នុងទៅវិញទៅមកបានប្រទេសជាសមាជិកអាស៊ានខ្លះរួមទាំងកម្ពុជាផងបានបង្រាញជំហរនៅក្នុងសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ដោយទទូចដល់មេដឹកនាំភូមិមាឲ្យបញ្ឈប់នៅអំពើហិង្សានិងដោះស្រាយបញ្ហាគោលនយោបាយផ្ទៃក្នុងដោយ assertSame វិធីក៏ប៉ុន្តែមេដឹកនាំភូមាដែលបង្ក្រាបពលរដ្ឋមិនញញើតនឹងការអំពាវនាវនឹងដំណកម្មអន្តរជាតិដែលនាំមកដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនិងក្រុមហ៊ុនស្ថាប័នហេរញ្ញវត្ថុអន្តរជាតិនានានោះចាត់ទុកថាចលនាបះបោរបស់ពលរដ្ឋភូមាគឺជាការចង់បំផ្លាញប្រទេសភូមា លោកទុនគិននៃអង្គការសិទ្ធិមនុស្សរ៉ូហ៊ីនយ៉ាភូមិប្រចាំប្រទេសអង់គ្លេសហៅថា Burma Rohingya Organisation UK ហៅថាប្រុកបានថ្លែងថារបបមេដឹកនាំយោធាលោកមីងអំឡាំងបានសម្លាប់ពលរដ្ឋសង្តែរាល់ថ្ងៃដែលសហគមន៍អាស៊ានត្រូវថ្កោលទោសដើម្បីអ្វីមួយដែលលោកថាជាការជួយភូមិាកុំអោយជួបមហន្តរាយមីងអំឡាំងគឺជាមនុស្សដែលអង្គការសហប្រជាជាតិនិងអ្នក តេតិទៀតបានចោតប្រកាសពីប័តប្រឡាយពុយសាស់បរោះនេះគូត្រូវប្រឈមមុខនឹងការកាត់ទោសនៅតុលាការមិនមែនត្រូវផ្ដាល់កម្ ral ព្រំក្រហមទេលោកបានថ្លែងបន្តទៀតថាកិច្ចប្រជុំកំពូលពិសេសអាស៊ានគឺជាឱកាសចុងក្រោយមួយដើម្បីបញ្ចប់បញ្ហាវិបត្តីភូមិឲ្យមេដឹកនាំអាស៊ានមិនត្រូវការពីមេដឹកនាំយោធាភូមិមាទេនៅក្នុងពេលដែលឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានធ្វើកិច្ចការទូតគូឲ្យសរសើរដើម្បីបញ្ចប់បញ្ហាភូមិនេះ គេមិនតន់ដឹងថាតើប្រធានអាស៊ាននឹងចេញសេចក្តីថ្លែងការណ៍ក្រោយពីប្រជុំកម្ពុជាពិសេសនេះបែបណាពីបញ្ហាភូមិមាហើយថាតើអាចនឹងចេញរួចឬក៏យ៉ាងណាមានសមឡេងគ្រប់ក្រ័នជាអត្តសញ្ញាណឬទេដើម្បីបង្ហាញពិភពលោកពីសាមគ្គីភាពថាមានទស្សនៈវិស័យតែមួយអត្តសញ្ញាណតែមួយនិងសហគមន៍តែមួយនោះ សម ਾਕ ុមអាហ្សិនដែលមានពលរដ្ឋជាង650លាននាក់ហើយព្យាយាមនៅជាអព្យាស្យិកក្រឹតរវាងមហាអំណាចចិននិងសហរដ្ឋអាមេរិកនេះរួមមានប្រទេសប៊ុយណេកម្ពុជាហ្វីលីពីនឥណ្ឌូនេស៊ីឡាវភូមាម៉ាឡេស៊ីសិង្ហបុរីថៃនិងវៀតណាមជាដើមរីកាពីរដ្ឋ North Carolina ខ្ញុំសុកកាមេរ៉ា VOW លោកស្រី Michelle Bachelet ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រមានថាមីយ៉ាន់ម៉ាអាចនឹងធ្លាក់ចូលក្នុងសង្គ្រាមស៊ីវិលបុងហូឈៀមដូចនៅក្នុងប្រទេសស៊ីរីដែរប្រសិនបើអំពើហឹង្សានៅទីនោះមិនអាចគ្រប់គ្រងបាននោះទេអ្នកស្រី Lisa Shrine នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងសឺណាវហើយនិងខ្ញុំស្រីអ្នកខេណាជូនសេចក្តីប្រាយសរុបដោយតទៅលោកស្រី Michelle Bachelet ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្ស កំពុងអំពីវនីយដររដ្ឋទាំងអស់ដែលមានអធិបតេយ្យជាពិសេសប្រទេសនៅជិតខាងមីយ៉ាន់ម៉ាឲ្យដាក់សម្ពីតរួមគ្នាទៅលើរបបយោធាកាន់អំណាចដើម្បីបញ្ចប់ការគៀបសង្កត់និងការសម្លាប់ប្រជាជនមីយ៉ាន់ម៉ាលោកស្រីលើកឡើងថាយោធាមីយ៉ាន់ម៉ា កំពុងរំលោភបំភៀនសិទ្ធិមនុស្សធ្ងន់ធ្ងរជាច្រើនដែលអាចនឹងក្លាយជាបទអូក្រិដ្ឋប្រជាមនុស្សជាតិនឹងត្រូវតែបញ្ឈប់លោកស្រី Ravina Shamdasani អ្នកនាំពាក្យរបស់លោកស្រី Basharat លើកឡើងថាលោកស្រី Udom Snongka មានការភ័យខ្លាចថាការបន្តបទលូក្រិដ្ឋទាំងនេះអាចហែកហួរប្រទេសមួយនេះនឹងនាំទៅរកសង្គ្រាមស៊ីវិលដូចនៅប្រទេសស៊ីរីដែរអ្នកស្រី Ravina Shamdasani ថ្លែងថា The High Commissioner States that there are clear echoes of Syria in 2011 there too we saw peace looks at iedom snokka លើកឡើងថាមានស្ថានភាពច្បាស់ច្បាស់ដោយនៅក្នុងស៊េរីក្នុងឆ្នាំ2011ដែរនៅទីនោះយើងក៏ឃើញមានការតវ៉ាដោយសន្តិវិធីដែលត្រូវប្រជុំនឹងកងកម្លាំងដែលมันមានសមាមាត្រនិងมันចាំបាច់កាគៀបសង្កត់ដល់ប្រីផ្សៃនិងរំរៃទៅលើប្រជាជនខ្លួនបដាលឲ្យបកគលមួយចំនួនចាប់ដ้ามក Ann អាវុធហើយក្រោយមកនឹងមានអំពើហិង្សាកាន់តៃរីករាយដល់យ៉ាងលឿននៅទូទាំងប្រទេស សង្គ្រាមស៊ីវិលមួយទួស្វាត់នៅសេរីមានផលប៉ះពាល់យ៉ាងអាក្រក់អង្គការសិទ្ធិមនុស្សជាតិបានបានស្ម័ណថាមនុស្សចំនួនប្រមាណ4សែននាក់បានស្លាប់មនុស្សចំនួន11.7លាននាក់ត្រូវបានផ្លាស់ទីលំនៅទាំងនៅក្នុងប្រទេសសេរីនិងក្នុងនាមជាជនភៀសខ្លួននៅក្រៅប្រទេសហើយមនុស្សជាង11លាននាក់ត្រូវការជំនួយអន្តរជាតិដើម្បីរស់អ្នកស្រីចមដាសានីថ្លែងថាប្រប័យការគូអុយទុកចិត្តបានបង្ហាញថាស្ថានភាពនៅមីយ៉ាន់ម៉ាកັບពីដើមខែមីនា គឺជាស្ថានភាពសាហងនៅអាក្រក់ខ្លាំងអ្នកស្រីថ្លែងទៀបថាកងកម្លាំងប្រដាប់អាវុធនៅមីយ៉ាន់ម៉ាតែត្រូវបានគេស្គាល់ថាថាមန္ដូរបានវាយប្រហារទៅលើជនស៊ីវិលជាមួយនឹងក្របបាយដៃបញ្ជាដោយរកកែត នឹងក ම් ព្រឹងត្បាល់ដោយបានសំឡាប់មនុស្សយ៉ាងហោចណាស់82នាក់អ្នកស្រីថ្លែងថាមនុស្សមួយចំនួនកំពុងប្រើប្រាស់អាវុធច្នៃបន្តអាសន្នឬដែលអាចកែច្នៃច្នៃបានក្នុងការការពារខ្លួនហើយការប៉ះទង្គិចរវាងយោធានិងក្រុមជាតិសាសភិតិចប្រដាប់អាវុធនៅក្នុងរដ្ឋខាឈិនរដ្ឋឆានិងរដ្ឋខេនកំពុងតែមានភាពតានតឹងខ្លាំងឡើងអ្នកស្រីសាមដាសានីថ្លែងថា As arrests continue with at least 3080 people currently detained There are reports that 23 people have been sent គណៈការចាប់ខ្លួននៅតែបន្តមនុស្សជាង3080នាក់ត្រូវបានឃាត់ខ្លួននៅពេលនេះមានរបាយការណ៍ថាមនុស្ស23នាក់ត្រូវបានកាត់ទោសប្រហារជីវិតបន្ទាប់ពីមានសវនកម្មសំងាត់រួមមានអ្នកតាវ៉ា4នាក់និងមនុស្ស19នាក់ផ្សេងទៀតដែលត្រូវបានចាប់ប្រកាន់ពីបទល្មើសប្រំពៃទាននិងនយោបាយ ការចាប់ខ្លួនទรงទ្រីធំបានបង្ខំឲ្យមនុស្សរាប់រយនាក់រត់គេចខ្លួនអ្នកស្រីស ्याम ដាសានីថាសេដ្ឋកិច្ចការអប់រំនិងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ាកំពុងតែដួលរលំអ្នកស្រីថាមនុស្សរាប់លាននាក់បានបាត់បង់ប្រាក់ចំណូលដើម្បីទ្រទ្រង់ជីវភាពរបស់ពួកគេហើយវិធីនៃការទប់ស្កាត់ជំងឺ Covid-19 កាន់តែធ្វើឲ្យពួកគេមិនអាចរកអវ័យបាន អ្នកស្រី bachelorat បានហៅស្ថានភាពនេះថាជាស្ថានភាពដែលមិនអាចគ្រប់គ្រងបានអ្នកស្រីថាបណ្ដាប្រទេសនានាត្រូវតែកាត់ផ្តាច់ការផ្គត់ផ្គង់អាវុធនិងហិរញ្ញបទទៀនដល់មេដឹកនាំយោធាដែលអាចនាំឲ្យមានការសម្លាប់ប្រជាជនរបស់ខ្លួននិងរំលោភបំពេញសិទ្ធិមនុស្សធ្ងន់ធ្ងរពីរដ្ឋធានី Washington <Ngly> ខ្ញុំស្រីលក្ខិណា VOA ប្រទេសនីតបដីបារាំងលោកអេម៉ានុអែលម៉ាក្រុងបានបញ្ជាក់ថាប្រទេសមហាអំណាចនានានៅលើពិភពលោកគួរតែកំណត់លក្ខខណ្ឌតੰតែងច្បាស់លាស់ជាមួយប្រទេសរុស្ស៊ីនៅក្នុងអំឡុងពេលដែលមានភាពតានតឹងកាន់តែខ្លាំងរវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីនៅពេលបច្ចុប្បន្ននេះ លោកចឹងបូ9ប្រាយសំរួលសេចក្តីរីការរបស់ទីភ្នាក់ងារព័ត៌មាន Reuters ដូចតទៅប្រទេសមហាអំណាចនៅលើពិភពលោកគួរតែកំណត់នៅលក្ខខណ្ឌតੰតែងច្បាស់លាស់ជាមួយនឹងប្រទេសរុស្ស៊ីហើយត្រូវពិចារណាដាក់តន្តកម្មប្រឆាំងនឹងរដ្ឋាភិបាលក្រុងមូស្គូនៅពេលដែលលក្ខខណ្ឌទាំងនេះត្រូវបានបំពេញនេះបើតាមការបញ្ជាក់របស់ប្រធានាធិបតីបារាំងលោក Emmanuel Macron នៅក្នុងកិច្ចសម្ភារជាមួយបណ្ដាញព័ត៌មាន CBS របស់សហរដ្ឋអាមេរិក លោកបតិនេះទៅបដៃមកត្រង់បានថ្លែងនៅក្នុងបទសម្ភារជីវីវីដេអូមួយដែលត្រូវបានចាក់ផ្សាយកាលពីថ្ងៃអាទិត្យកន្លងទៅនេះថាយាងត្រូវកំណត់លក្ខខណ្ឌតាំងតែងច្បាស់លាស់ជាមួយនឹងរុស្ស៊ីលោកនិយាយដូចនេះថានេះគឺជាវិធីតែមួយគត់ដើម្បីធ្វើឲ្យមានការជឿជាក់តនកម្មតែមួយមុខគឺออม,ม,ม,มันគ្រប់គ្រាន់នោះទេប៉ុន្តែតនកម្មគឺជាផ្នែកមួយនៃលក្ខខណ្ឌទាំងមូល លោកប្រធានាធិបតី마크롱បានបន្តទៀតថាលោកយូស្រော့ផងដែរជាមួយនឹងឆន្ទៈរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិននៅក្នុងការបើកការពិភាក្សាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននៅក្នុងអន្លង់ពេលដែលមានភាពតានតឹងកាន់តែខ្លាំងឡើងនេះការលើកឡើងរបស់លោក마크롱ដូចនេះ គឺជាការងាកចេញពីគូជំហរពីមុនរបស់រដ្ឋាភិបាលបារាំងលើប្រទេសរុស្ស៊ីនឹងបានធ្វើឲ្យបារាំងងាកកាន់តែជិតទៅរកสหរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនចាប់តាំងពីបារាំងឡើងកាន់អំណាចជាប្រធានាធិបតីបារាំងនៅក្នុងឆ្នាំ2017មកលោកម៉ាក្រុងបានព្យាយាមកាត់បន្ថយភាពមិនជាទុកចិត្តគ្នារវាងរុស្ស៊ីនិងបេតិកភណ្ឌប្រទេសដោយលោកសង្ឃឹមថារុស្ស៊ីនឹងអាចជួយដោះស្រាយវិបត្តិតាំងតែងបំផុតនានានៅលើពិភពលោកបាន លុបបទីនេះទៅប្តីម៉ាក្រងបានលើកឡើងដោយខាងលើនេះនៅចុងពេលមានការមិនចុះសម្រុងគ្នាខ្លាំងបំផុតរវាងสหរដ្ឋអាមេរិកនិងរុស្ស៊ីចាប់តាំងពីពេលបញ្ចប់สงครามត្រជាក់នៅឆ្នាំ1989មកកាលពីពេលថ្មីថ្មីនេះสหរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មមួយចំនួនលើរុស្ស៊ីដែលក្នុងនោះរួមមានទាំងការដាក់កំហិតលើទីផ្សារបំលរົດរបស់រុស្ស៊ីផងដែរ សហរដ្ឋអាមេរិកបានបញ្ជាក់ថាការដាក់ទណ្ឌកម្មទាំងនេះត្រូវបានធ្វើឡើងដោយសារតែការជៀតជេររបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំមុនការលួចវាយប្រហាររបស់រុស្ស៊ីតាមប្រព័ន្ធអ៊ីនធឺណិតការយាយីប្រទេសអ៊ុយក្រែននឹងទង្វើអាក្រក់ផ្សេងៗទៀតពីអរតេនីវ៉ាស៊ីនតោនខ្ញុំជើងភូជីន VOY ផ្សាយរបស់ VOA នៅព្រឹកនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សំឡេងអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរយៈពេលនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមលបវិទ្យុ 25m ត្រូវនឹងកម្រិត11695និង1575 kHz សំឡេងអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការ Aaron Day. This program has come to you from the Voice of America, Washington.